សួស្តីអ្នកទាំងអស់គ្នាត្រឡប់មកកាន់ខ្មែរម៉ូតូ review នេះជាវីដេអូមួយដែលខ្ញុំលើកអំពីការឆបោកនៃលុយកក់មួយចំនួនតាក់ទងទៅនឹងរឿងទិញម៉ូតូឲ្យផ្សេងក៏ប៉ុន្តែវាមិនមែនជារឿងអីដែលខ្ញុំត្រូវលើកឡើងទេប៉ុន្តែការដែលចូលមើលពេលខ្លះវារៀងលក្ខិចិត្តខ្ញុំជាមនុស្សដែលចូលចិត្តទើសគេរឿងដែលទើសគឺជាទូទៅច្រើនតែរឿងដែលបងប្អូនទើសដូចគ្នាហ្នឹងហើយខ្ញុំហ៊ាននិយាយបែបហ្នឹងតាក់ទងទៅនឹងខ្មែរ24គឺគេបញ្ជាក់ជូនហើយរឿងកក់លុយកក់អីមិនឲ្យមានទេរឿងណាត់ជួបគ្នាទៅមើលរបស់ទៅទិញរបស់នៅកន្លែងដែលស្ងាត់ក៏គេមិនអនុញ្ញាតដែរគេបានមាននៅការណែនាំខ្លះដែរអញ្ចឹងតាក់ទងទៅនឹង page ខ្មែរ24គឺមានហៅបងប្រុសចុះបងប្រុសម្នាក់គាត់ដាក់ថា pro ស្មីអាស្មីសំទោសអាស្មី location របស់គាត់នៅស្វាយរៀងគាត់អះអាងថាម៉ូតូរបស់គាត់លក់ជាប្រភេទម៉ូតូអត់ពន្ធយកពីវៀតណាមមកធូរថ្លៃមានទាំង BMW មានទាំងប្រភេទសិត1000មានទាំង CBR ឆ្នាំងពោះមានម៉ូតូច្រើនមានរូបដាច់កទីមានទាំង R1 Yamaha អញ្ចឹងណាយើងកលេចទៅឃើញថាតម្លៃរបស់គាត់លក់ខ្ទង់ 2000 ជាង 3000 អីទេខ្ញុំជឿអញ្ចឹងហើយជាក់ស្ដែង page នេះបាទ page ខ្មែរ24មួយនេះគឺអាស្មីនេះគឺខ្ញុំធ្លាប់ឆាតជាមួយគាត់កាលនោះខ្ញុំឆាតធ្វើស៊ីគាត់ធ្វើស៊ីហ្នឹងគឺដោយសារតែគាត់បានផុសថាបងប្រុសនៅអូស័យអរគុណបងប្រុសនៅអូស័យដែលជឿជាក់យកម៉ូតូខាងគេដូចជា7គ្រឿងកាលនោះណាហើយគេមានឡានមួយតម្លាក់សម្ពួកSonic Honda Sonic Series ក្រោយនេះហើយខ្ញុំក៏បានឆាតសួរថាសុំមើលស្លាកលេខឡានដែលដឹកចូលមកហើយស្លាកលេខឡាននេះគឺជាឡានដែលមើលតាមពិតភាពទីកន្លែងគឺមិននៅស្រុកយើងទេនៅបរទេសទេបងប្អូនហើយឡានដែលថតមកហ្នឹងក៏មិនជាឡាននៅខ្មែរហើយបាំងស្លាកលេខទៀតខ្ញុំសុំមើលថាសុំមើលឡានទេសុំមើលស្លាកលេខអីចឹងណាគេថាអីទេរឿងអាស្លាកលេខអីមិនបាច់ចង់មើលអីទេសំខាន់គឺរបស់គេមានហាងគេមានអីទំត្រូវអីចឹងណាហើយឆាតឈឹងទៅហើយក្រោយមកក៏មានផ្ទុះថាខាងគាត់នឹងបោកប្រាស់អីចឹងហើយខ្ញុំឆាតទៅសួរនេះគឺខ្ញុំដឹងកាលាមុនថាបកគលណាអាចជឿទុកចិត្តបានបកគលណាបោកប្រាស់គឺខ្ញុំចូលចិត្តធ្វើស៊ីណាព្រោះអាបោកប្រាស់ហ្នឹងហើយឥឡូវគាត់ដូរឈ្មោះហើយមកទៅជាអាស្មីពេលដែលខ្ញុំចូលអាស្មីហ្នឹងទៅគឺលេងចូលទៅកាន់ Messenger ដែលខ្ញុំធ្លាប់ឆាតជាមួយហ្នឹងចាំខ្ញុំដឹងថាគាត់នេះគឺបាត់មួយរយៈមកវិញគឺអណ្ដែលសម្បីតែ Facebook ដដែលហ្នឹងអត់មានបង្កើតថ្មីយកអណ្ដែលមកធ្វើហ្មងអានេះមនុស្សនេះចាំមនុស្សនេះខ្ជិលចាំតាបោកគេណាហ្នឹងហើយនៅក្នុងខ្មែរ24ហ្នឹងមាន brother ម្នាក់ដែរគាត់បានផុសថាឈ្មោះអាស្មីហ្នឹងគាត់បោកប្រាស់អីចឹងហើយប្រយ័ត្នប្រយែងអីចឹងណាតែខ្ញុំមិនហ៊ានកាត់ 100% ថាគាត់ឬក៏ចោទគាត់ថាគាត់នឹងបោកប្រាស់ទេគាត់ណែបងប្អូនអរគ្នាពិចារណាសម្រាប់ BMW តម្លៃអត់ពន្ធគ្មានទេ 3000 ម៉ូតូប្រើបានជិះបានណាម៉ាស៊ីនរើខ្ទេចក៏ដោយតម្លៃ 3000 បើមានមែនយកមកបងប្អូនយកខុសទេបងប្អូនចលេះសាច់តាក្អាវតាសាក់ស៊ី 3000 ធូណាតម្លាក់តាម៉ាស៊ីនលក់តែគ្រឿងមួយចំនួនរបស់វាហ្នឹងគឺ 4-5000 បានលុយយកមកធូរតែម្ដងបាទលក់ទាំងមូលថោកជាងលក់កាប់សាច់ទៀតហ្នឹងអានេះគ្រាន់តែតាមតែអ្វីដែលខ្ញុំដឹងហើយតាក់ទងទៅនឹងការលក់ដូររបស់ឯហ្នឹងបងប្អូនបើសិនជាមិនទៅមើលផ្ទាល់ទេมันមានទីតាំងច្បាស់លាស់มันមាន page ច្បាស់លាស់យើងគួរតែកុំជឿទុកចិត្តគេលឿនពេកជាពិសេសគឺរឿងលុយកក់ណាលុយកក់នេះគឺគេធ្វើស៊ីច្រើនណាហ្នឹងហើយខ្ញុំធ្វើនេះគឺគ្រាន់តែចង់ចែករំលែកសម្រាប់បងប្អូនដែលចង់ដឹងចូលទៅមើលខ្មែរ24នៅខេត្តស្វាយរៀងឃើញហើយបងប្អូនចង់ធ្វើស៊ីឆាតទៅសួរវាណានៃសុំមើលវីដេអូអីវាលេខកើតមើលចាំមើលវាឆ្លើយថាម៉េចហ្នឹងហើយបាទហើយវីដេអូមានតែប៉ុណ្្នឹងទេអធិស្ឋានបើសិនជាខ្ញុំនិយាយទៅវាលើសលួសខ្វះខាតអីដោយសារតែខ្ញុំមកឃើញនៅភាពមិនប្រក្រតីចំពោះអ្នកលក់មួយចំនួនអញ្ចឹងខ្ញុំក៏លើកឡើងទៅហើយសង្ឃឹមថាបងប្អូនអធិស្ឋានហើយមានយោបល់យ៉ាងណាសូមជួយ comment ផងហើយចាំជួបគ្នានៅវីដេអូក្រោយ